chia bên to từ đi khi ông bạn súng sẽ cái đây anh nhàn súng cờ rồi bên chơi ai ở đóng lúc chung tiêu nè ông nhà lúc lúc sấy nên yên cả nhà anh chơi cào chó đầm bay cờ rồi lên chiết ông lê nên lên chiết nấy bị chia này chạ Campuchia. Your Excellencies, ladies and gentlemen, please be upstanding for the British National Anthem. សូមអរគុណសូមរួលអេរិយាបតសូមអរគុណដល់លោកគ្រូក៏ដូចគ្នាសូមកីឡាករអញ្ជើញទៅកាន់បកគោលទាំងសងខាងនៅក្នុងពេលនេះខ្ញុំបានសូមសេចក្តីអនុញ្ញាតដើម្បីធ្វើការថ្លែងអំណរគុណបាទចំពោះអ្នកដែលឧបត្ថម្ភកម្មវិធីប្រដាល់គុណខ្មែរដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកមានដូចជាក្រុមហ៊ុន ស្រាប់ហើយដីរុជជាតិមាននីជ្រៅហើយខ្ញុំបានក៏សូមជម្រាបផងដែរចំពោះកីឡាករនៃប្រជាណាចក្រកម្ពុជាប្រសិនបើផ្ដួលដៃគូឲ្យសន្លប់នៅក្នុងចន្លោះទឹកទី1ដល់ទឹកទី3ក្រុមហ៊ុនស្រាប់ហើយដីនឹងផ្ដល់ជូនទឹកប្រាក់បន្ថែម1លានរៀលក្រុមហ៊ុន Indochine Resources ក្រុមហ៊ុនសែលកានខ្ញុំបានក៏សូមជម្រាបផងដែរប្រសិនបើកីឡាករនៃប្រជាណាចក្រកម្ពុជាផ្ដួលដៃគូឲ្យសន្លប់ នៅក្នុងចន្លោះទឹកទី1ដល់ទឹកទី3សែលកាតនិងបកគលទឹកប្រាក់ចំនួន1លានរៀលផងដែរក្រុមហ៊ុនតូតាល់យើងឈ្មោះទៅមុខកាន់តែឆ្ងាយចាណាផេឌីខាសិនប្រូម៉ូសិនអ៊ីនអាសូស៊ីអេសិនវិធខេមបូឌីឡូតរីនៅក្នុងពេលនេះខ្ញុំបានដើម្បីធ្វើការឧទ្ទិសនាមជូន នៃសមាជិកនៃគណៈចៅក្រមទាំង3រួមចៅក្រមទី1សូមលោកលោកស្រីអ្នកនាងកញ្ញាផ្ដល់ការស្វាគមន៍ចំពោះលោកផូលហិនណាស៊ីមកពីចក្រភពអង់គ្លេសចៅក្រមទី2លោករ៉តសេថានៃប្រជាណាចក្រកម្ពុជាចៅក្រមទី3លោកឆោមឆារី នៃប្រជាណាចក្រកម្ពុជាសូមលោកលោកស្រីអ្នកនាងកញ្ញាផ្ដល់ការស្វាគមន៍ចំពោះលោកអញ្ញាកណ្ដាលគឺលោករ៉បមឺដុកមកពីប្រទេសអូស្ត្រាលីនៅក្នុងពេលនេះខ្ញុំបាន សូមសេចក្តីអនុញ្ញាតដើម្បីធ្វើការជម្រាបជូនអំពីជីវប្រវត្តិសង្ខេបដោយចាប់ផ្ដើមអំពីកីឡាករនៃប្រជាណាចក្រកម្ពុជាយើងមុនបង្គោលខៀវស្លៀកខោពណ៌ខៀវឆ្នោតសទម្ងន់ 66គីឡូក្រាមអាយុ23ឆ្នាំកម្ពស់ 1.75 ម៉ែត្រធ្លាប់ប្រកួតចំនួន 48 ដង
ឈ្នះ34ដងស្មើ2ដងចាញ់12ដងទទួលគូប្រកួតឲ្យសន្លប់15ដងជាកីឡាករមកពីសមាគមកីឡាប្រដាល់ខេត្តកោះកុងមានស្រុកកំណើតនៅភូមិស្វាយជ្រុំឃុំព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលគ្រូបង្ហាត់លោកឈិតសរឹមលោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកដណ្ដើមខ្សែក្រវ៉ាត់នាងកំណាចដៃដៃជង្គង់ទីមមាសចន្ទា Your excellencies, ladies and gentlemen, it is time for the main event.In a fight refereed by Rob Murdoch from Australia. In the blue corner, wearing the blue trunks with the white paneling. 23 years old, 175 centimeters tall, and weighing in at 66.6 kilograms. With a record of 48 fights, with 2 draws, 12 losses, and 34 wins, with 15 by knockout.Trained by Chit Sarim at the Ministry of Defense Boxing Association. From Rocca Kong, Kandal Province, Cambodia, ladies and gentlemen, the challenger, Mears the Dragon, Chanta! Chomnai ai bongkul krahom, sliak khao poa krahom chanut sa, tumngun, hok sap pramuay kibia from 8 kilogram,អាយុ33ឆ្នាំកម្ពស់ 1.72 ធ្លាប់ប្រកួតចំនួន56ដងឈ្នះ48ដងពុំដែលស្មើចាញ់8ដងផ្ដួលគូប្រកួតឲ្យសន្លប់21ដងជាកីឡាករមកពីក្លឹបកីឡាប្រដាល់ Frank Jim មានស្រុកកំណើតនៅ Manchester នៃចក្រភពអង់គ្លេសគ្រូបង្ហាត់លោក John Leroyលោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំឲ្យស្គាល់ជើងឯកពិភពលោក ISKA ទម្ងន់67គីឡូក្រាម Frankie Hunter In the red corner wearing the red trunks with white paneling 32 years old 172 centimeters tall and weighing in at 66.8 kilograms.With a record of 56 fights, with 8 losses, 48 wins, 21 by knockout. Trained by Johnny Roy at Frank's Gym. From Withingshire, Manchester, the United Kingdom, ladies and gentlemen, the ISKA Kun Khmer Welterweight World Champion, Frankie Hudders! Chia bun ta tu ni.សូមផ្ដល់ការស្វាគមន៍និងតាមដានទស្សនាការប្រដាល់គុនខ្មែរដណ្ដើមខ្សែក្រវ៉ាត់ពិភពលោក Your excellencies, ladies and gentlemen, are you ready?